បាទបងប្អូនថ្ងៃនេះខ្ញុំមានរឿងយកមកនិយាយរឿងមួយរឿងជីវិតពិតបាទមានព្រះសង្ឃមួយអង្គដែលគាត់មានគេឈ្មោះល្បីល្បាញគាត់មានចំណេះវិជ្ជាច្រើនក្នុងការមើលការសង្គ្រោះអញ្ចឹងណាគាត់ខ្ញុំនិយាយទៅប្រហែលជាបងប្អូនស្គាល់ហើយគឺគាត់នៅខេត្តតាកែវបាទនៅវត្តមួយនៅទីរួមខេត្តនៅទៅហួសតាកែវបន្តិចទៅខាងស្រុកទៅហួសកោះអណ្ដែតទៅដល់ហួសកំពង់ជ្រៃទៅទៀតបាទហើយមានពីរអ្នកប្តីប្រពន្ធនោះគាត់មានរកម្មរកុសគ្នាទៅមើលនៅវត្តអញ្ចឹងហើយទៅដល់វត្តមានមនុស្សច្រើនដែលមើលប៉ុន្តែព្រះអង្គគាត់មើលឲ្យពីរអ្នកប្តីប្រពន្ធហ្នឹងសួរថាប្តីប្រពន្ធហ្នឹងគាត់ចង់លេងលះគ្នាចង់លេងលះគ្នាមុននឹងទៅវត្តមុននឹងលេងលះគ្នាសិតទៅវត្តសួរលោកសិនដល់ពេលទៅដល់លោកគាត់សួរវិញគាត់សួរខាងប្រុសគឺថាថៃបានចង់លេងលះគ្នាខាងប្រុសគឺនិយាយមកគេថាប្តីប្រពន្ធមិនដែលត្រូវមិនសូវត្រូវគ្នាឆ្លោះគ្នាមួយខែ40ដងដេកសុទ្ធតែបែរខ្នងមើលមិនសូវត្រូវគ្នានិយាយមើលមុខគ្នាឆ្លោះគ្នាដល់ពេលខាងប្រពន្ធខាងប្រពន្ធនៅស្ងៀមថាប្តីហ្នឹងមិនចេះលួងមិនចេះអីមិននេះដល់ពេលប្រសងសួរប្តីថាតែបានចង់លេងគ្នាប្តីថាលេងគ្នាហ្នឹងកណាដល់លេងគ្នាហើយកណាមកបួសហ៎លោកចាស់កណាលេងគ្នាហើយកណាមកបួសសុំសិលសុំសិលដល់ចាស់ងាប់ហ៎និយាយចឹងដល់ហើយក៏ព្រះអង្គព្រះសង្ឃមួយអង្គគាត់សួរទៅបុរសហ្នឹងថាហេឥឡូវលេងគ្នាអញ្ចឹងអាត្មាសួរពីអ្នកប្តីប្រពន្ធការឲ្យមានទ្រព្យទេមានមានកូនទេគម្រោងយកកូនតែអត់តាន់មានទេអញ្ចឹងណាមានទ្រព្យទេទ្រព្យមានមានអីខ្លះអូរៀបរាប់ហ៎មានអីមានផ្ទះមានដីមានម៉ូតូមានឡានអញ្ចឹងតោះរកអឺទ្រព្យច្រើនអញ្ចឹងលេងលះគ្នាត្រូវធ្វើម៉េចលេងលះគ្នាខាងប្រុសឆ្លើយលេងលះគ្នាទៅត្រូវចាប់ចែងទ្រព្យសម្បត្តិនោះដែលរួមមកបានហ្នឹងអាទ្រព្យម៉ែឪខាងប្រុសចែកខាងប្រុសគិតគូរទៅម៉ែឪខាងស្រីចែកខាងស្រីគិតគូរទៅទ្រព្យដែលចាប់ផ្ដើមរកស៊ីជាមួយគ្នាត្រូវលក់ចែកគ្នាទៅលក់ចែកគ្នាគឺថាលក់ឲ្យបងប្អូនខាងប្រុសទេអត់ទេលក់ឲ្យបងប្អូនខាងស្រីទេអត់ទេលក់អត់លក់ឲ្យបងប្អូនទេលក់យកលុយចែកគ្នាផ្ទះអត់នៅដីក៏អត់មានទ្រព្យសម្បត្តិផ្សេងផ្សេងត្រូវលក់ចែកគ្នាអស់អាហ្នឹងនិយាយគ្នាដីប៉ុននេះនៅហ្នឹងនិយាយគ្នាទាំងពីរនាក់ដល់ពេលសួរថាព្រះអង្គសួរថាចុះនៅស្រឡាញ់ប៉ុនទេបានចង់មកបួសស្រឡាញ់តិចតិចតែมันអាចរស់នៅមួយគ្នាពិបាករស់នៅចង់មកបួសហ្មងកុំឲ្យបាក់ចិត្តរឿងស្នេហាដល់ពេលព្រះអង្គសួរខាងប្រុសហើយសួរច្រើនដល់ពេលសួរថាឥឡូវបើញោមប្រុសលែងលះមានរឿងច្រើនណារឿងទ្រព្យសម្បត្តិរឿងមេដៃមេជើងអញ្ចឹងពេលដែលលែងលះហើយញោមប្រុសមកបួសហ៎បួសបួសសិក្សាធម៌ចុះញោមស្រីយ៉ាងម៉េចឯខាងស្រីគេគិតម៉េចម៉េចទៅខាងប្រុសនិយាយចឹងញោមអ្នកប្រុសហ្នឹងនិយាយចឹងដល់ពេលព្រះអង្គថាហ៎លែងលះហើយគេគិតម៉េចម៉េចទៅអញ្ចឹងអាត្មាសួរថាពេលដែលលែងលះគ្នាហើយខាងស្រីនោះអាត្មាមើលទៅមានពីអ្នកប្តីប្រពន្ធនេះជាអ្នកធ្វើបុណ្យធ្វើទានដែរមានកម្មតិចតួចឃ្លាតគ្នាតិចតួចទេតែ មានអីខ្លាំងជាងអំណាចកម្មទេកម្មមកដល់មកបែកវាបែកហើយប៉ុន្តែដោយសារកាយវិការរបស់យើងដែរដែលរស់នៅសប្តាហ៍ថ្ងៃហ្នឹងបើសិនជាយើងមិនចេះកែប្រែអចរិតតែឯងម្នាក់រៀងរៀងខ្លួននេះវាមិនអាចរស់នៅមួយគ្នាបានទេពីអ្នកប្តីប្រពន្ធចុះបើប្រពន្ធការហើយអាត្មាសួរញោមប្រុសបើប្រពន្ធញោមប្រុសការហើយអើបែកគ្នាហើយបែកគ្នាហើយទៅតាក់ទងជាមួយនឹងប្រុសដតីបើសិនជាប្រុសដតីហ្នឹងគេមានចេតនាណាមួយមិនល្អគេគ្រាន់តែសម្បូររូបរាងរូបស្រស់សង្ហាសម្បូរចរិយាប៉ុន្តែចរិតកន្លែងធ្វើការធ្វើងារជួបគ្នាដំបូងនិយាយរុំទុំនិយាយត្រឹមត្រូវតែដល់ពេលបានគ្នាជាប្តីប្រពន្ធមិនដឹងថាឲ្យចរិតវាយ៉ាងម៉េចចេះផឹកស៊ីយ៉ាងម៉េចចេះដើរលេងយ៉ាងម៉េចហើយបងប្អូនខាងប្រុសថ្មីរបស់ប្រពន្ធចៅឯងនេះបងប្អូនគេហ្នឹងវាយ៉ាងម៉េចល្អឬអត់មកឆ្លោះគ្នាមួយប្រពន្ធចៅខ្លួនឯងនៅអត់ហើយម៉ែក្មេកឲ្យក្មេកគេថ្មីនោះវាល្អជាងម៉ែក្មេកឲ្យក្មេកបច្ចុប្បន្នដែរអត់អាត្មាមើលឃើញបាទអាត្មាដឹងអាត្មាខ្លាចតែរឿងហ្នឹងឯងខ្លាចតែដល់ពេលលេងលះគ្នាហើយវាលំបាកហើយញោមគាត់ថាញោមបែកបាក់គ្នាហើយញោមមកសាងភ្នោះហ่ะចេះខាងញោមស្រីយ៉ាងម៉េចញោមស្រីចុះបើសិនជាបុណ្យនៅស្ទើកាយវិការសពថ្ងៃធ្វើបុណ្យធ្វើទានហើយប៉ុន្តែអំណាចនៃកម្មនេះវាធ្វើឲ្យឃ្លាតប្តីប្រពន្ធគ្នានេះត្រូវទៅជួបមួយអ្នកថ្មីនេះហើយអ្នកថ្មីហ្នឹងគេយ៉ាងម៉េចសពថ្ងៃនេះស្បូរអ្នកល្អអត់ស្បូរតែអ្នកល្អនឹងមុខទេបច្ច័យដល់ការមួយអ្នកថ្មីហើយការហើយរឿងទ្រព្យសម្បត្តិរឿងលុយកាក់ហើយបងប្អូនគេខាងនោះយ៉ាងម៉េចខ្លះគេត្រូវជាមួយយើងអត់គេសប្បាយចិត្តជាមួយយើងអត់យើងមានប្រពន្ធបានអីគេហើយម៉ែឪក្មេកថ្មីដែលទទួលបាននោះគេស្រឡាញ់យើងដែរអត់ហើយយើងមានអីផ្គប់ចិត្តម៉ែក្មេកឪក្មេកសាជាថ្មីឧទាហរណ៍ថាបើប្រពន្ធចៅឯងហ្នឹងទៅរៀបការបានសុខវាអត់អីទេណាតែគូហ្នឹងគូមកគូគប់គូកម្មមួយគ្នាមកទេតែបើសិនជាបែកគ្នាដឹងតែកម្មតោងហ្នឹងណាកម្មតាមតោងហ្នឹងអញ្ចឹងតាសួរថាចិត្តចៅឯងចង់បួសតែជាគ្រាវះនៅខាងក្រៅចង់ឲ្យប្រពន្ធដែលខ្លួនឯងការពេញច្បាប់ស្របច្បាប់ទៅដល់មនុស្សដតីដែលមិនគួរនឹងទុកចិត្តឲ្យមើលថែជំនួសតើឲ្យគេមើលថែជំនួសគិតថាគេល្អដូចយើងអត់គិតថាគេមើលថែអត់ញោមមើលសពថ្ងៃហ្នឹងយ៉ាងម៉េចមនុស្សស្បូរណាភាពមិនស្មោះត្រង់ភាពកេងបន្លំភាពឆ្លោះគ្នាចរាញ់គ្នានេះហ្នឹងហើយខ្លួនយើងបានប្រពន្ធហ្នឹងហើយចង់បានប៉ុណ្ណាទៀតអាធ្វើបុណ្យហ្នឹងណាថ្មប្រាប់ធ្វើបុណ្យយើងរស់ស៊ីចាប់ដៃគ្នារស់ស៊ីហើយមានទ្រព្យសម្បត្តិហើយយើងអាចឆ្លៀតធ្វើបុណ្យប្រើបានមិនមែនចាំបាច់មកធ្វើបុណ្យយកទៅរួចខ្លួននោះទេដល់ពេលអ្នកដតីគេយ៉ាងម៉េចយ៉ាងម៉េចទៅអត់មានគិតចឹងទេនេះជាអវាទពាក្យសម្ដីចៅប្រុសដែលរស់នៅជាមួយភរិយាកែឡើងវិញពេលខ្លះកុំគិតថាខ្លួនចេះដឹងហើយចង់ឲ្យគេមកស្ដាប់យើងគ្រប់ពេលឧទាហរណ៍ថាបញ្ញាបុគ្គលដតីឬក៏ប្រពន្ធ មិនតាន់បានដល់យើងប្រាប់គេទៅមើលទៅគេនិយាយស្ដាប់គ្នាយើងប្រាប់គេទៅថាត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចបើចៅឯងគិតតែមិនធ្វើតាមអញអញចេះអញចុះចៅឯងអាងទៅលេងលះគ្នាទៅបួសទៅអីយកក្តីសុខខ្លួនឯងហើយចៅឯងគិតទេថាចៅឯងបួសបានមួយជីវិតពេញហើយចុះបើចៅឯងបួសអត់បានមួយជីវិតពេញចៅឯងយកគ្រួសារមួយទៀតតើល្អត្រឹមត្រូវដូចប្រពន្ធមុនអត់ហើយបើសិនជាទៅជួបប្រពន្ធមុនបើប្រពន្ធមុនគេល្អក៏វាល្អមើលបានក្តីសុខរៀងខ្លួនចុះបើប្តីក្រោយរបស់ប្រពន្ធនោះវាកម្មតាមមកតន់នោះហើយប្រពន្ធខ្លួនឯងដឹងហើយថាខ្លួនឯងសពថ្ងៃប្រព្រឹត្តអីខ្លះដឹងច្បាស់ចូលប្រយ័ត្នយើងដឹងថាខ្លួនយើងត្រឹមត្រូវហើយប៉ុន្តែចូលប្រយ័ត្នអាត្មាប្រាប់ប្រពន្ធថាចូលប្រយ័ត្នដឹងថាខ្លួនឯងត្រឹមត្រូវហើយប៉ុន្តែសង្គមមនុស្សវាអត់ត្រឹមត្រូវដូចខ្លួនយ៉ាងទេជួនកាលមនុស្សយើងខូចដោយសារតែក្រុមមិត្តភ័ក្តិកាន់តែអាត្មាប្រាប់ញោមស្រីថាវាសមរម្យហើយល្អហើយប៉ុន្តែពេលដែលខាងប្តីគេនិយាយទៅឲ្យស្ដាប់គេខ្លះហើយអាសង្គមខាងក្រៅហ្នឹងវាអាចនឹងមានថ្ងៃណាមួយធ្វើឲ្យយើងហ្នឹងវាប៉ះពាល់ខូចឈ្មោះខូចរបស់បើដើរសង្គមខាងក្រៅគេធ្វើការដូចគ្នាហើយញោមប៉ុន្តែខាងក្រោយខ្នងនៃការធ្វើការរបស់គេនៅផ្ទះនោះវាល្អមើលដូចនៅកន្លែងធ្វើការអត់ពិចារណារឿងហ្នឹងណាកុំជឿគេជាងប្រពន្ធកុំជឿគេជាងប្តីត្រូវចេះស្រឡាញ់គ្នាវាអត់ថោកអីនឹងការលងលោមគ្នាទេហើយប្តីកុំយករួចខ្លួនកុំយករួចខ្លួនប៉ុន្តែអាត្មាមើលថាចៅទាំងពីរហ្នឹងវាមានកម្មកម្មតាមមកឃើញធ្វើបុណ្យច្រើនធ្វើទានច្រើនកសាងច្រើនប៉ុន្តែមានកម្មតាមមកហើយចូលចៅទាំងពីររក្សាសតិឲ្យនឹងរក្សាសុំសើរក្សាសមាធិធ្វើចិត្តឲ្យស្ងប់តកម្មនឹងតាមមកតន់បែកបាក់គ្នាហើយបែកបាក់ទ្រព្យសម្បត្តិខូចស័ក្តិខូចយុះខូចឈ្មោះខាងប្រុសតណាតណៃខាងស្រីទៅណាតប៉ាត់ណាតប៉ាត់ណៃអញ្ចឹងអាពូជម្បោខាងប្រុសអាពូជម្បោខាងស្រីនេះចៅឯងត្រូវគិតណារក្សាពូជពងឲ្យថ្លៃថ្នូរណាអញ្ចឹងចៅឯងយកទៅគិតចាណាតាមានបានវិនិច្ឆ័យថាឲ្យលែងគ្នាឬក៏មិនលែងគ្នាទេប៉ុន្តែត្រូវចាំថាគ្រប់យ៉ាងវាមិនទៀងទៀងទៅលើកម្មដែលខ្លួនឯងបានប្រព្រឹត្តកម្មណាពីអ្នកប្តីប្រពន្ធបើយើងប្រព្រឹត្តល្អរឿងល្អមានការអធិស្ឋានឲ្យគ្នាល្អរស់នៅជាមួយគ្នាបានសុខក៏ប៉ុន្តែបើមានការប្រកាន់ច្រើនមិនងាយនឹងមានក្តីសុខណាកាត់ឡើងដោយការរស់រឿងនោះទេចៅឧស្សាហ៍ដាស់តឿនគេដាស់តឿនខាងញោមស្រីញោមស្រីអាសាធ្វើបុណ្យធ្វើទានយ៉ាត់មានគ្រោះមានអីកុំឲ្យខូចឈ្មោះខូចបណ្ដាំម៉ែឪអាអ្នកថ្មីនេះវាគ្រាន់តែជាល្អមើលទេវាមិនល្អស៊ីទេប្រយ័ត្នបតងបតាក់គ្នាញ៉ៃញ៉ៃខូចឈ្មោះមិនងាយមើលចិត្តគ្នាទេលោកស្គាល់គ្នាប្រហែលឆ្នាំហើយញោមមិនងាយទេណារស់ក្នុងមួយជាតិរស់ឲ្យល្អប្រឹងរស់ស៊ីទៅញោមប្រឹងរស់ស៊ីទៅរស់ស៊ីហើយមានលុយមានកាក់ចាំធ្វើបុណ្យធ្វើទានកុំបាច់គិតយករួចខ្លួនសង្គ្រោះគ្នាប្តីប្រពន្ធបានជួបគ្នាហើយសង្គ្រោះគ្នាអញ្ចឹងប៉ុណ្ណឹងអានេះខ្ញុំនិយាយរឿងដែលព្រះអង្គគាត់ទូនមានហើយខ្ញុំសូមសារភាពព្រះអង្គគាត់ មើលច្បាស់ច្បាស់ណាស់ មានអ្នកពីភ្នំពេញទៅអុយច្រើន មានការសង្គ្រោះច្រើន មើលឃើញច្រើន គាត់មាននៅវិជា មានទៅចណៈណាមួយ យើងអត់ដឹងហើយ។ អញ្ចឹងនេះជាការជាសារមួយសម្រាប់ផ្ញើទៅពុកម៉ែបងប្អូនដែរ ដែលថាយើងរស់នៅហើយ យើងគួរតែជាសាអីគ្នាទៅវិញទៅមក ពុនជាសាយប្តី ប្តីជាសាយឲ្យពុនទៅ ហើយចេះមើលរក្សាបុណ្យ រក្សាសិលទាន កម្មពីវាតាមយើងរហូតណា កុំឲ្យប្រហែសចែកចាយបុណ្យអស់ កម្មមកតាមតន វេទនារងទុក្ខ។ កម្មហ្នឹងមិនថាសត្វឬក៏មនុស្ស ជួនកាលមនុស្សដែលមានកម្មមានពៀនតាមមកតាមតោងរហូតដល់យើងវេទនាមួយ។ អូខេ បាទ អរគុណច្រើន ជម្រាបលា បាទ។